เอาเลยนะเอายืมទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកអាំបកងខ្ញុំជាមួយនឹងទឹកត្រីកោះកងនេះបកងរបស់យើងអូខ្ញុំមានឡើងមកកញ្ឆែងល្អខ្លាំងមែនតើបកងយើងឡើងស្រស់មកហ្មងណាហើយគ្រឿងសម្រាប់ធ្វើទឹកត្រីកោះកងវិញខ្ញុំមានជាមួយនឹងខ្ទឹមសម្ទេសទុំហើយនឹងក្រូចឆ្មានេះលក់របស់ខ្ញុំប្រើជាមួយសាឡាត់ហើយនឹងទឹកសក់តើឥឡូវហ្នឹងចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាធ្វើឡើងខ្ញុំចាប់ផ្ដើមលាងបកងនេះឲ្យស្អាតសិនអូយបកងយើងឡើងល្អខ្លាំងមែនទែនហ្មងណានេះហើយឡើងស្រស់មកហ្មងនេះបន្ទាប់បន្តិចខ្ញុំចាប់ផ្ដើមប្រឡាក់បកងរបស់យើងហ្នឹងណាខ្ញុំដាក់ម្សៅស៊ុបនេះឥឡូវនេះខ្ញុំទុកឲ្យវាចូលជាតិសិនតោះបន្តិចខ្ញុំចាប់ដើមលាងបន្លែ
នេះឥឡូវនេះខ្ញុំចាប់ដាក់បុកទឹកត្រីកោះកុងត្បូងឡើងខ្ញុំដាក់ខ្ទឹមសជាមួយនឹងម្ទេសទុំនេះបន្តមកទៀតខ្ញុំដាក់ម្សៅស៊ុបជាមួយនឹងស្ករក្រហមតមទៀតខ្ញុំដាក់ទឹកត្រីទឹកក្រូចឆ្មាល្មមឆ្ងាញ់នេះឥឡូវនេះខ្ញុំចាប់ដាក់អាំងបកងនេះឥឡូវនេះបកងរបស់យើងឆ្អិនហើយអូយក្លិនវាឡើងឈ្ងុយជះមកហ្មងណាអូយក្លិនវាឈ្ងុយខ្លាំងណានេះបង្កងអាំងត្រីកោះកុងរបស់យើងរួចរាល់ហើយតោះញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូឡើងតំណងខ្លាំងមែនតើហ្មងណាណែក្លិនវាឡើងឈ្ងុយចាស់មកហ្មងឆ្ងាញ់ខ្លាំងមែនតើកងយើងឡើងមានជាតិមកហ្មងណាសាច់វាឡើងផ្អែមនេះញ៉ាំជាមួយបន្លែរបស់យើងទៀតមកតាំងតែហូរជូរឆ្ងាញ់ខ្លាំងណាអូយសាច់វាឡើងល្អខ្លាំងមែនតើឆ្ងាញ់ខ្លាំងមែនតើអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយ